បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់តម្រុយថ្ងៃថ្មីថ្ងៃទី30ខែ1 2026បងប្អូនយើងបាទនេះគឺជា channel បងមិនណាបងប្អូនយើងមើលហើយបាទឲ្យមានឈ្មោះថាតម្រុយឆ្នោតហាណូយហ្នឹងបាទឆ្នោតយួនហាណូយហ្នឹងបងប្អូនយើងមើលទៅចំណាំឈ្មោះទុកទៅបងប្អូនអរគ្នាហើយបញ្ជាក់ដោយសារតែ channel ហ្នឹងគឺមាន channel คล้ายคล้ายបងប្អូនចាំបងប្អូនយើងសូមប្រុងប្រយ័ត្នប្រយ័ត្នប៉ះ channel คล้ายคล้ายបាទតោះ អឺបងប្អូនអរគ្នាបាទនេះតម្រុយថ្ងៃទី30ខែ1 2026បាទហើយបងប្អូនយើងសូមប្រុងប្រយ័ត្ន channel បោកប្រាស់ channel คล้ายคล้ายបាទបងប្អូនយើងឲ្យមានសូមបញ្ជាក់ណាបងប្អូនយើងអ្នកដែលគាត់ធ្លាប់ស្គាល់មានពីមុនមកគឺដឹងហើយអឺតោះហើយឥឡូវកុំឲ្យខាតពេលវេលាយូរមានសូមបង្ហាញជាមួយនឹងតម្រុយថ្ងៃថ្មីបាទលេខតូចយើងមានបាទអឺ45 98 34បាទ75បងប្អូនយើងអាចធ្វើការមើលលើនឹងបានអានឹងលេខតូចណាបាទហើយតទៀតបងប្អូនអរគ្នា បាទតទៀតគឺយើងលេងជាមួយនឹងលេខអុកតុងបាទអុកតុងគឺយើងមានអុកតុងចិត្តនិងខ្ទង់កៅបាទអុកតុងចិត្តខ្ទង់កៅបងប្អូនយើងបាទអាចធ្វើការមើលបានអាហ្នឹងគឺយើងលេងពីរខ្ទង់បងប្អូនអរគ្នាបងប្អូនយើងស្រឡាញ់អាចយកទៅលេងបានបងប្អូនបាទលេខតម្រុយហ្នឹងស្រឡាញ់អាចយកទៅលេងបានហើយបន្តទៀតគឺលេខធំបងប្អូនយើងរងចាំតិចទៅលេខធំគឺតិចទៀតមាននឹងដាក់ឲ្យហីបងប្អូនយើងកុំភ្លេចណាជួយ Subscribe Channel ឲ្យមានម្នាក់ផងអាហ្នឹងគឺ Channel ថ្មីអញ្ចឹងបងប្អូនយើងជួយ Subscribe ជួយ like ឲ្យមេដៃម្នាក់មួយម្នាក់មួយទៅដើម្បីជាការលើកទឹកចិត្តណាបងប្អូនទាំងអស់គ្នាបាទអត់សុំអីច្រើនទេសុំតែមេដៃម្នាក់មួយម្នាក់មួយបងប្អូនអរគ្នាបាទសង្ឃឹមថាបងប្អូនយើងនឹងឲ្យមកមេដៃបានច្រើនច្រើនតើបាទឥឡូវយើងបន្តទៅមុខទៀតអ៊ំពុំមិញទាំងអស់គ្នាបាទទៅមុខទៀតគឺជាមួយនឹងអឺលេខធំបាទលេខធំគឺយើងមានបាទ758 750 459 642បងយើងអាចធ្វើការមើលលើហ្នឹងទៅបងប្អូនណាដែលគាត់ស្រឡាញ់ពេញចិត្តអាចធ្វើការយកទៅលេខបានយកទៅចាក់បានបញ្ជាក់ជូនលេខនេះគឺសិស្សឹងជាលេខតម្រុយបាទបងប្អូនយើងពេញចិត្តអាចយកទៅចាក់ទៅមិនមែនច្បាស់ចាំ100%ទេមិនមែនច្បាស់ចាំ100%ទេណាបងប្អូនគ្នាបាទសូមបញ្ជាក់ជូនហើយជួយស្ដាប់ផងបងប្អូនគ្នាតោះអឺតោះឥឡូវយើងបន្តទៅមុខទៀតអ៊ំពូមិញអ៊ំពូមិញយើងជួយចុច like subscribe បើកសញ្ញាកណ្ដឹងនៅលើ channel ហ្នឹងម្នាក់មួយទៅដើម្បីបានតាមដាននៅរាល់តម្រុយរាល់ការ live ផ្សាយផ្ទាល់លទ្ធផលអីថ្មីថ្មីណាបាទអរគុណច្រើនបងប្អូនបាទយើងជម្រាបលាប្រឹងសិនជួបគ្នានៅក្នុងថ្ងៃស្អែកបន្តទៀតអរគុណច្រើនបងប្អូន។